ចាស់ខ្ញុំសូមគោរពដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាកម្មវិធីអាហារសុខភាពចាស់នៅថ្ងៃនេះនាងខ្ញុំនឹងលើកមុខបង្អែមមួយមុខដើម្បីមកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺបង្អែមសារាយទឹកអំពៅចាស់បង្អែមសារាយទឹកអំពៅនេះគ្រឿងផ្សំរបស់វាងាយស្រួលនឹងចាំគឺមានដូចជាម្សៅសារាយដែលពុកម៉ែបងប្អូនទាំងអស់គ្នាអាចរកទិញបាននៅតាមទីផ្សារខ្ទិះដូងទឹកអំពៅហើយនឹងទឹកជាចាទឹកអំពៅនេះគឺនាងខ្ញុំយកកន្លះលីត្រហើយទឹកកន្លះលីត្រដូចគ្នាចំណែកឯសារាយនេះគឺកន្លះកញ្ចប់ហើយនឹងខ្ទិះដូងបន្តិចចារបៀបធ្វើសារាយទឹកអំពៅនេះគឺមានដូចជាទី1គឺយើងត្រូវតែរំងាស់ទឹកអំពៅជាមុនសិនចានាងខ្ញុំបើកភ្លើងដើម្បីកម្ដៅឆ្នាំងជាមុនសិនចានៅពេលដែលទឹកដែលឆ្នាំងក្តៅហើយគឺយើងដាក់ទឹកអំពៅរបស់យើងចូលយើងបើកភ្លើងខ្លាំងបន្តិចចាយើងអាចទុកទឹកអំពៅនេះចំនួន2នាទីសិនបន្ទាប់ពីទឹកចាប់ផ្ដើមពុះហើយគឺយើងដាក់ខ្ទិះដូងរបស់យើងចូលបន្ទាប់មកគឺយើងកូរឲ្យវាម៉ត់ឲ្យសព្វចូលគ្នាសិនបន្ទាប់មកយើងអាចបន្ថយភ្លើងបន្តិចឬមួយក៏យើងបិទក៏បានដែរបន្ថយភ្លើងទូចជាចុងក្រោយនេះគឺយើងដាក់ម្សៅសារាយរបស់យើងចូលនៅពេលដែលយើងដាក់ម្សៅសារាយរបស់យើងចូលយើងកូរវាឲ្យម្សៅសារាយរបស់យើងរលាយចូលគ្នាចានៅពេលនេះសារាយរបស់យើងចាប់ផ្ដើមចូលគ្នាហើយហើយម៉ត់អស់ហើយអញ្ចឹងនាងខ្ញុំនឹងយកចានមួយដើម្បីចាក់សារាយរបស់យើងនៅលើចានសមួយនេះចាពុកម៉ែបងប្អូនអស់គ្នាអាចទុកសារាយមួយនេះឲ្យវាត្រជាក់ហើយឲ្យវាកកបន្ទាប់មកយើងអាចកាត់វាយកទៅពិសាបាននៅពេលនេះសារាយរបស់យើងទាំងអស់គ្នាក៏បានរួចរាល់ហើយហើយវាក៏ត្រជាក់ដែរចាពុកម៉ែបងប្អូនអស់គ្នាអាចមើលឃើញថានៅពេលដែលវាត្រជាក់វាឆ្អិនគឺមានរាងដូចនេះចាគឺងាយស្រួលអត់ស្អិតជាប់គ្នាទៀតទេចាខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនអស់គ្នានឹងបានតាមដានកម្មវិធីអាហារសុខភាពរបស់យើងខ្ញុំចាស់នៅពេលនេះកម្មវិធីរបស់យើងខ្ញុំក៏បានឈានដល់ទីបញ្ចប់សូមព្រះប្រទានពរសូមជម្រាបលា